សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីចង់បង្ហាញប្រាប់ដល់បងប្អូនអរគ្នាtrong videoថ្ងៃនេះខ្ញុំបង្ហាញបងប្អូនពីរបៀបក្នុងការប្រើប្រាស់ម៉ូទ័របូមទឹកចឹងក្នុងការប្រើប្រាស់ម៉ូទ័របូមទឹកនេះដែរខ្ញុំមានវីដេអូបង្ហាញដល់បងប្អូនតើយើងគួរតែប្រើប្រាស់របៀបណាទៅយើងប្រើប្រាស់ម៉ូទ័របូមទឹករបស់យើងបានយូរអញ្ចឹងទី1គឺខ្ញុំធ្វើការបង្ហាញទៅលើម៉ូទ័របូមទឹកប្រភេទលើគោកមុនអញ្ចឹងបើសិនជាយើងចង់ប្រើប្រភេទម៉ូទ័របូមទឹកប្រភេទម៉ូទ័របូមទឹកលើគោកនេះចង់ឲ្យប្រើបានយូរមិនឆាប់ខូចអញ្ចឹងទី1គឺយើងមើលតាមជម្រៅទឹករបស់យើងតើវាមានជម្រៅទឹកហ្នឹងជ្រៅប៉ុណ្ណាដើម្បីយើងជ្រើសរើសប្រភេទម៉ូទ័របូមទឹកមួយណាដែលវាមានកម្លាំងវាមានសមត្ថភាពអាចបូមបាននៅក្នុងជម្រៅទឹកអញ្ចឹងបើសិនជាជម្រៅទឹកវាត្រូវការម៉ូទ័របូមទឹកមួយសេះកន្លះឬក៏ពីរសេះអញ្ចឹងបើសិនជាបងប្អូនទិញម៉ូទ័របូមទឹកកន្លះសេះឬក៏មួយសេះអីអញ្ចឹងគឺវាធ្វើឲ្យការប្រើប្រាស់របស់យើងអត់បានយូរដែរអញ្ចឹងអត់បានយូរកន្លែងណាអត់បានយូរត្រង់ថាទោះបីជាទឹកនឹងបូមមកប៉ុន្តែវាមកតិចអញ្ចឹងយើងត្រូវការបូមមិនមែនបូមដាក់ពេត្រូមិនបូមដាក់ប៉ោតទេគឺយើងបូមដាក់ស្តែនអញ្ចឹងទៅកាលណាយើងបូមដាក់ស្តែនទឹកនឹងហូរមកអត់សូវលឿនហូរមកយូរអញ្ចឹងរយៈពេលបូមវាយូរអញ្ចឹងវាឆាប់ក្តៅដុំភ្លើងវាធ្វើឲ្យឆាប់ឆេះនៅកន្លែងម៉ូទ័រនឹងផងដែរអញ្ចឹងមួយទៀតគឺយើងប្រើម៉ូទ័របូមទឹកប្រភេទលើគោកយើងគួរតែរៀបចំដាក់នៅកន្លែងណាដែលស្ងួតកន្លែងណាដែលមានចំហាយទឹកជះចូលឬក៏មានចំហាយទឹកចូលត្រង់កន្លែងដុំភ្លើងរបស់វាអញ្ចឹងបើសិនជាយើងទុកដាក់អត់ល្អយើងរៀបចំកន្លែងដាក់នឹងអត់ល្អនៅពេលដែលទឹកភ្លៀងមកវាធ្លាក់ប៉ះឬក៏វាមានចំហាយទឹកជះចូលបានអាហ្នឹងគឺវាមិនថាលួសស្ពាន់ឬក៏លួសដេរ៉ាទេគឺវាឆាប់ខូចឆាប់ឆេះដោយសារតែវាមានជាតិសើមនៅក្នុងហ្នឹងម្ដងហើយម្ដងទៀតមួយទៀតនៅពេលដែលយើងដោតបូមទឹកទៅគឺទឹកយើងត្រូវការមើលយើងត្រូវការសម្គាល់ឲ្យដឹងថាទឹកហ្នឹងបូមមកឬអត់អញ្ចឹងបើសិនជាម៉ូទ័រហ្នឹងនៅពេលយើងដោតភ្លើងទៅទឹកអត់មកទេអញ្ចឹងយើងអត់មើលទឹកហ្នឹងបូមឬអត់នៅពេលយើងដោតទៅយើងអត់មើលទៅជួនកាលទៅវាអាចជាប់គាំងវាគាំងបតាងឬក៏វាស្អិតហ្វឺតស្អិតអីអាហ្នឹងវាអត់បូមមកទេតែវាអត់បូមមកគឺវាឆាប់ក្តៅតែមួយផ្លែតគឺវាអាចឆេះដុំភ្លើងរបស់វាបានអញ្ចឹងបើសិនជាយើងចាំមើលសម្គាល់ថាទឹកហ្នឹងវាមកហើយអាហ្នឹងគឺបើសិនជាវាវិលយើងអាចបូមបានរយៈពេលយូរប៉ុណ្ណាក៏វាមិនទទួលរងនៅបញ្ហាឆេះនឹងច្រើនដែរអញ្ចឹងបើសិនជាម៉ូទ័រនឹងអត់វិលហើយយើងដោតឌុយចោលអញ្ចឹងគឺវាឆាប់ឆេះហើយម៉ូទ័រហ្នឹងពេលយើងដោតឌុយទៅថាមពលវាជះមកហើយអាដុំកណ្ដាលរបស់វាហ្នឹងអត់វិលអញ្ចឹងវាធ្វើឲ្យឆាប់ក្តៅវាធ្វើឲ្យឆាប់ឆេះអញ្ចឹងមុនយើងដោតឌុយហើយមុនយើងបូមទឹកយើងដោតឌុយហើយគឺយើងត្រូវការចាំមើលសិនគឺយើងត្រូវការចាំមើលថាតើទឹកហ្នឹងវាបានបូមចេញមកហើយទៅនៅសិនជាទឹកនឹងបូមចេញមកហើយគឺវាភាគតិចទទួលរងនៃការឆេះទទួលរងនៃការខូចអញ្ចឹងម៉ូទ័រភាគច្រើនដែលខ្ញុំមានបទពិសោធន៍ខ្ញុំធ្លាប់ឆ្លងកាត់កន្លងមកគឺម៉ូទ័រភាគច្រើនឆេះគឺឆេះដោយសារតែយើងដោតភ្លើងទៅហើយយើងអត់ចាំមើលថាទឹកនឹងបូមមកឬអត់នៅពេលដែលទឹកនឹងអត់បូមមកមានន័យថាម៉ូទ័រនឹងអត់វិលទេតែម៉ូទ័រនឹងអត់វិលទេគឺយើងដោតឌុយចោលទៅគឺវាឆាប់ឆេះមែនតើអញ្ចឹងនេះគឺជាបញ្ហាសំខាន់របស់វាផងដែរបងប្អូនគួរតែចាំអារម្មណ៍នៅចំណុចហ្នឹងអញ្ចឹងចំពោះម៉ូទ័របូមទឹកប្រភេទក្នុងទឹកវិញម្ដងអញ្ចឹងម៉ូទ័របូមទឹកប្រភេទទម្លាក់ក្នុងរងហ្នឹងក៏ដូចគ្នាអញ្ចឹងម៉ូទ័របូមទឹកប្រភេទទម្លាក់ក្នុងរងហ្នឹងនៅពេលយើងបូមទឹកក៏យើងត្រូវការចាំមើលទឹកវាបូមមកសិននៅពេលយើងលឺនៅពេលយើងឃើញទឹកវាបូមមកហើយតែយើងទៅធ្វើអីផ្សេងទៅក៏បានបើសិនជាយើងដោតដូចចោលឬក៏យើងបើកបារ៉ាត់បូមនឹងយើងបើកហើយយើងអត់បានមើលយើងទៅធ្វើអីផ្សេងអញ្ចឹងបើសិនជាម៉ូទ័រហ្នឹងវាខូចកង់ដុងឬក៏វាជាប់វិចាលនឹងគ្រោះចូលក្នុងឡានបូមរបស់វាហ្នឹងធ្វើឲ្យម៉ូទ័រហ្នឹងអត់វិលអញ្ចឹងនៅពេលដែលយើងទៅធ្វើអីផ្សេងយកចាំអារម្មណ៍មើលទៅវាអាចនឹងទទួលរងនៃការឆេះផងដែរចាំមួយទៀតនៅពេលដែលយើងតម្លាក់ក្នុងដងនៅពេលយើងតម្លាក់ក្នុងដងទឹកគឺយើងត្រូវការខិតម៉ូទ័ររបស់យើងហ្នឹងគឺឲ្យនៅចំកណ្ដាលដងចឹងកុំឲ្យវានៅខាងនៅប៉ះដីបើសិនជាម៉ូទ័ររបស់យើងវាប៉ះដីចឹងវាឆាប់ច្រេះវាឆាប់ធ្លុះគឺប្រើអត់បានយូរទេនៅពេលដែលម៉ូទ័ររបស់យើងនៅក្បែរដីនៅគៀកដីនៅពេលដែលយើងតម្លាក់ម៉ូទ័របូមទឹករបស់យើងទៅបូមទឹកចឹងយើងគួរតែមើលជម្រៅទឹកយើងគួរតែសម្គាល់ជម្រៅទឹកនឹងថាតើទឹកនឹងវាជ្រៅឃ្លាតពីម៉ូទ័រដែលយើងតម្លាក់ទៅនឹងវាប្រហែលម៉ែត្រទឹកអញ្ចឹងនៅពេលដែលយើងអត់ដឹងអត់ចាំអារម្មណ៍ពីកន្លែងនេះតែពេលយើងតម្លាក់ទៅគឺតម្លាក់ទៅក្រោមគៀកដីពេកទៅវាធ្វើឲ្យបឺតនៅខ្សាច់គ្រោះនឹងចូលហ្នឹងវាធ្វើឲ្យកាំងឬក៏យើងនៅពេលដែលបូមកាំងយើងបានចាំអារម្មណ៍អញ្ចឹងគឺវា
ឆាប់ឆេះហើយម៉ូទ័រហ្នឹងបងប្អូនចឹងម៉ូទ័រដែលមានបញ្ហាខូចម៉ូទ័រដែលមានបញ្ហាឆេះគឺភាគច្រើននៅពេលយើងដោតដួយចោលទៅយើងអត់បានចាប់អារម្មណ៍ថាតើវាវិលឬអត់តើវាបូមឬអត់យើងអត់បានចាប់អារម្មណ៍កន្លែងហ្នឹងគឺធ្វើឲ្យម៉ូទ័រហ្នឹងឆេះចាប់ឆេះច្រើនមែនទែនបើសិនជាវានៅវិលដំណើរការធម្មតាហើយវាឆេះអាហ្នឹងគឺកម្រនឹងឆេះមានបញ្ហាឆេះគឺភាគច្រើនយើងដោតដួយចោលហើយយើងអត់បានមើលថាតើវាបូមទឹកមកឬអត់អញ្ចឹងនៅត្រង់កន្លែងនេះបើសិនជាម៉ូទ័រហ្នឹងវាឆេះដោយសារការដំណើរការរបស់វាហ្នឹងអញ្ចឹងនៅពេលយើងទិញមកថ្មីគឺវាយើងចាប់ដើមបូមបានកន្លះខែឬក៏មួយអាទិត្យគឺវាឆេះហើយវាអត់រងចាំដល់ទៅមួយឆ្នាំឬក៏កន្លះឆ្នាំមិនឆេះទេអញ្ចឹងបញ្ហាវាភាគច្រើនគឺឆេះដោយសារតែយើងនៅពេលយើងបូមគឺយើងអត់បានចាំអារម្មណ៍មើលថាតើវាវិលឬអត់អញ្ចឹងនៅពេលដែលយើងដុតដួយបូមទៅយើងដើរចោលទៅម៉ូទ័រនឹងអត់វិលគឺវាចាំឆេះមែនតើអញ្ចឹងនៅពេលបងប្អូនប្រើប្រាស់ទៅបូមទឹកនៅពេលបងប្អូនចង់ប្រើប្រាស់ទៅបានយូរមានគុណភាពល្អបងប្អូនគួរតែអនុវត្តបងប្អូនគួរតែចាំអារម្មណ៍មើលថាតើវាបូមទឹកឬក៏អត់អញ្ចឹងដល់ពេលយើងស្គាល់ថាវាបូមហើយយើងឃើញច្បាស់ហើយយើងទៅធ្វើអីផ្សេងទៅវាល្អទៅវាមិនឆាប់ខូចនៅម៉ូទ័ររបស់យើង